ភាពខុសគ្នានិងដូចគ្នារវាង Mainboard ទាំង3នេះដោយសារតែ Mainboard នេះគឺជា Mainboard របស់ laptop Mainboard នេះគឺជា Mainboard របស់ទូរទស្សន៍ LCD ម៉ាក Sony ហើយនេះគឺជា Mainboard ECU អញ្ចឹងទាំង3នេះវាមានភាពខុសគ្នាត្រង់ថាវាប្រើប្រាស់នៅលើឧបករណ៍ខុសគ្នាមួយទៅប្រើប្រាស់លើទូរទស្សន៍មួយទៀតប្រើប្រាស់នៅលើ computer មួយទៀតប្រើប្រាស់នៅលើ LAN សម្រាប់ថ្នាក់ Mainboard ខ្ញុំបញ្យល់នេះដោយសារតែខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាដោតលើចំណុចរួមគ្នានិងភាពខុសគ្នារវាង Mainboard ទាំង3ហើយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាអាចជួសជុលវាបានទាំង3ដោយមើលមេរៀនពីខ្ញុំខ្លះហើយនឹងព្យាយាមស្រាវជ្រាវខ្លួនឯងខ្លះពីព្រោះថាការបញ្យល់មេរៀនក្នុង1នាទី2នាទី3នាទីឬក៏10នាទីវាមិនអាចធ្វើឲ្យអ្នកទាំងអស់គ្នាចេះបានទេក៏ប៉ុន្តែអ្នកទាំងអស់គ្នាត្រូវតែស្វែងយល់បន្ថែមទៀតហើយខ្ញុំនឹងលើកពីចំណុចដូចគ្នាជាដំបូងសិនក្នុងការបញ្យល់នេះភាពដូចគ្នានៅក្នុង component វាទាំងអស់គឺមានភាពស្ទើរតែដូចគ្នាទាំងស្រុងឧទាហរណ៍ថាកងដង់នៅលើ Mainboard ទូរទស្សន៍ក៏មានកងដង់នៅលើ board computer ក៏មានកងដង់ IC ផ្សេងនៅលើ ECU ក៏មាននៅលើទូរទស្សន៍ក៏មាននៅលើ computer ក៏មាន power IC នៅលើ ECU ក៏មាន power IC នៅលើ Mainboard ក៏មានរបស់ Mainboard ទូរទស្សន៍ក៏មាន power IC របស់ laptop ក៏មានដូចជានេះគឺសិតតែ power IC ហើយ memory នៅលើ laptop ក៏មាន memory នៅលើទូរទស្សន៍ក៏មាន memory នៅលើ ECU នេះក៏មានគាត់ថាតែវាមានរូបភាពស្រដៀងគ្នានិងប្រហាក់ប្រហែលគ្នាឬក៏ខុសគ្នាអាស្រ័យដោយប្រភេទនៃ Mainboard ECU ខ្លះគឺប្រើប្រាស់ memory ដូចស្ទើរតែដូចគ្នាជាមួយនឹង computer ហើយទូរទស្សន៍ស៊េរីនេះគឺស៊េរីនេះវាមាន memory វានៅក្នុងខ្ញុំមិនអាចមើលចង្អុលបានដោយសារតែខ្ញុំអត់ទាន់ដោះអញ្ចឹងខ្ញុំគាត់នៅចង់ប្រាប់ថាវាភាពដូចគ្នាវាមានច្រើននេះជា RAM របស់ laptop ហើយខាងក្នុងដៃត្រជាក់នេះគឺមាន RAM មួយគ្រាប់របស់ទូរទស្សន៍នៅក្នុងនេះក៏មាន RAM មួយគ្រាប់របស់ ECU ដែរប៉ុន្តែគាត់រូបរាងវាខុសគ្នារបៀបនៃការធ្វើគឺយើងត្រូវឆែក data sheet របស់វាសិនតើវាជាស្អីគេឧទាហរណ៍ថាយើងចង់ដឹងថានេះជាស្អីគេយើងអាចឆែកលេខវានឹងប្រាប់ឧទាហរណ៍ថាវាជា RAM អញ្ចឹងវា RAM មួយយើងកត់ទុកនៅលើ computer ក៏ដោយយើងចង់ដឹងថានេះជាស្អីយើងឆែកវាថាវាជា IC អីគេវាជា IC HDMI អញ្ចឹងយើងកត់ទុកថា IC HDMI នៅខាងក្នុងដៃត្រជាក់នេះគឺមាន IC RAM អញ្ចឹងយើងឆែកវាទៅគឺតែ RAM នៅក្នុងនេះគឺ RAM មិនដែរមិន RAM ផ្គុំគ្នាច្រើនផ្គុំនេះច្រើនគ្រាប់វាបានជា RAM 2G ឬក៏ 4G អីចឹងទៅប៉ុន្តែនៅក្នុងនេះគឺនៅក្នុងដៃត្រជាក់នេះគឺមាន RAM តែមួយគ្រាប់ទេគឺ128ដោយសារតែទូរទស្សន៍គឺមិនត្រូវការចាំបាច់ទាមទារ RAM ខ្លាំងទេនៅលើ ECU ឡើងក៏មិនបាច់ទាមទារ RAM ខ្លាំងដែរនៅលើ computer បានទាមទារខ្លាំងដោយសារ computer គឺធ្វើការតាក់ទងនឹង graphic ខ្ពស់តាក់ទងនឹងវីដេអូចាក់វីដេអូអីចឹងទៅប៉ុន្តែឡើងវាតាក់ទងនឹងការ control បច្ចេកភ្លើង control អីផ្សេងការងារវាស្រាលណាអញ្ចឹងភាពដូចគ្នាគឺវាអញ្ចឹងភាពខុសគ្នានៅលើ ECU LAN គឺវាប្រើប្រាស់នៅ component ដែលមានគុណភាពខ្ពស់ជាងនៅលើទូរទស្សន៍ជាងនៅលើ computer ដោយសារ LAN គឺត្រូវការប្រើដល់ទៅ10 20ឆ្នាំគឺនៅតែអាចប្រើបានអញ្ចឹងវាប្រើប្រាស់ហើយណាមួយវាមានតម្លៃថ្លៃរាប់សិបម៉ឺនទៅទៀតអញ្ចឹងរាល់គ្រឿង component ទាំងអស់នេះគឺវាសិតតែរបស់ original ទាំងអស់គឺ made in Japan អីទាំងអស់តែនៅលើនេះគឺមាន made in China នៅលើនេះមាន made in China ប៉ុន្តែភាគច្រើននៅលើ ECU LAN គឺ made in Japan អញ្ចឹងណាហើយ data sheet របស់ពួកវាគឺនៅលើ LAN គឺមិនសូវរកបានទេបើរកបានក៏ទិញដែរពេលខ្លះទិញទៅត្រូវបានគេបោកទៅទៀតប៉ុន្តែ data sheet នៅលើទូរទស្សន៍គឺងាយស្រួលរក data sheet នៅលើ computer គឺងាយស្រួលរកអាហ្នឹងវាជាភាពខុសគ្នាបន្តមកទៀតចំពោះ Mainboard របស់ computer គឺមួយចប់វាហ្នឹងគឺ set មួយ set របស់វាគឺយើងអាចជួសជុលបានតែម្ដងប៉ុន្តែទូរទស្សន៍ក៏ដូចគ្នា power supply វាគឺគាត់តែត្រូវការ power supply មួយទៀតទេហើយ ECU LAN នេះគឺត្រូវការច្រើនត្រូវការ connect ជាមួយនឹងគេហៅថាគ្រឿងរបស់ LAN ជាច្រើនទៀតដើម្បីតេស្តវាមួយអញ្ចឹង LAN ពេលដែលយើងធ្វើគ្រឿង ECU LAN គឺវាពិបាកធ្វើជាងអាគ្រឿងផ្សេងដោយសារ ECU LAN ត្រូវការដោះកូដត្រូវការឆែកមើល component ហើយត្រូវនិយាយទៅវាមាន sensor វាច្រើនវាមាន
đầm bay bao thì ECU vìត្រូវការឯកláត្រូវការភ្លើងត្រូវការប៉ុន្តែត្រូវការ sensor ត្រូវការsignal 4ដែលវាយចេញមកពីគេហៅចេញមកពីអីគេចង់ភ្លេចវាត្រូវការ signal ចេញមកពីម៉ាស៊ីនទៀតណា signal វាមាន4សរសៃទៀតបើសិនជាអត់មាន signal អស់នឹងមកទេវា ECU ឡាននេះគឺយើងមិនអាចឆែកដឹងថាវាខូចផ្នែកណាមួយទេអញ្ចឹងត្រូវការតេស្តវាជាមួយនឹងឡានផងត្រូវការឆែកមើលគ្រឿង component ផ្សេងផងអូខេអ្នកដែលជំនាញផ្នែកជួសជុលអាគ្រឿងក្នុងក៏វាត្រូវការសហការជាមួយនឹងជាងដែលគេឆែកផ្ទាល់នៅលើឡានដែរមិនអាចនិយាយធ្វើគាត់យក ECU ឡានមកពុបធ្វើដឹងធានា 100% ដឹងថាដាក់ទៅឆេះហើយព្រោះអីឡានឆេះវាមានករណីផ្សេងគ្នាណាអញ្ចឹងវីដេអូមួយនេះខ្ញុំគាត់បញ្យល់ប៉ុណ្ណឹងប្រហែលជាវាបានប្រយោជន៍តិចទៅកាន់អ្នកដែលបានស្ដាប់ហើយក៏វាជាការប្រាប់អូខេអរគុណច្រើន